超级龙山，杜姐。现在在背板了呢，完了在摸一板杜姐。Cái camera zoom tới khối à khối mâm a có hết không tuyến
Hey. Tao má là xuống hay luôn là đau. Bạch lưng. Đây con sợ. Tiếp vào cái đó. Anh em đi chơi chơi mồm nha. Thank you.
ដល់ដល់លេងមួយទៅគាត់ថាគាត់មកនេះដើរបីវងវីនេះណាតិចសិនសាច់ឈាមខែពួកយើងងាយទេបងប្រុសខ្ញុំតាអញ្ញាបងប្រុសស្រឹកណាបងធေါ်បងធឿបងធေါ်បងធឿវងវីចុះមិញបើចុះជើងហ្នឹងបាត់ជើងបាត់ជើងចោលហើយបាត់កាត់បុលជើងពេលជើងពេលមុំយំឡើងជើងពេលទួចបេងជើងគូជើងគូថ្ងៃហត់ចុកបាត់ដល់ពេលទៀតមួយទៀតចូលបងបាទនេះទួចចោលហើយទួចចោលមួយនឹកហេតុដែរពីគុំមិនអាយ៉ាដោះខ្ញុំកាន់អត់ចាំខ្ញុំមួយរកអញ